កាលពីចុងសប្តាហ៍កន្លងទៅក្លឹបម៉ូតូធំ BMW បានធ្វើដំណើរទៅកាន់ភូមិភាគឥសាននិងពង្រឹងការអនុវត្តច្បាប់នៃអគ្គនាយកដ្ឋានអធិការកិច្ចនិងពង្រឹងការអនុវត្តច្បាប់នៃអគ្គនាយកដ្ឋានតំបន់ការពារធម្មជាតិនៃក្រសួងបរិស្ថានដើម្បីធ្វើទស្សនកិច្ចនៅស្នាក់ការដែនជំរកសត្វព្រៃកែវសីមាដែនជំរកសត្វព្រៃស្រែពកនៅក្នុងភូមិសាខេត្តមណ្ឌលគិរីនិងមន្ទីរបរិស្ថានខេត្តរតនគិរីក្នុងការសិក្សាស្វែងយល់អំពីអត្ថប្រយោ
តំបន់ការពារធម្មជាតិលោកឈួនសុធិរិទ្ធអនុប្រធានក្លឹបម៉ូតូធំ BMW តំណាងឯអាដាមទាសុខាប្រធានកិត្តិយសនិងលោកអ៊ុំប៊ុនរ៉េតប្រធានក្លឹបម៉ូតូធំ BMW ក៏បានបន្ថែមឲ្យដឹងថាក្រៅតែពីការធ្វើទស្សនកិច្ចនៅតំបន់ដែនជម្រកសត្វព្រៃក្រុមម៉ូតូធំ BMW ក៏បានចូលរួមដាំកូនឈើនិងចែកអំណោយដល់ប្រជាពលរដ្ឋក្រីក្រនៅស្រុកអណ្ដូងមាសនិងផ្ដល់អំណោយជូនដល់អង្គការកុមារ SOS បាទសម្រាប់ក្រុមម៉ូតូ BMW កម្ពុជាយើងបានធ្វើដំណើរមកកំសាន្តនៅខេត្តរតនគិរីរយៈពេល2ថ្ងៃគឺថ្ងៃទី18ទី19ខែ6ឆ្នាំ2022នេះហើយក្នុងដំណើរកំសាន្តនេះផងដែរគឺយើងបានផ្សារភ្ជាប់ជាមួយនឹងខាងក្រសួងបរិស្ថានដោយមានការជ្រោមជ្រែងពីក្រសួងបរិស្ថានដែលអនុញ្ញាតឲ្យក្រុមក្លឹបម៉ូតូ BMW កម្ពុជាយើងបានចូលទៅទស្សនកិច្ចនៅដែនជម្រកសត្វព្រៃនិងតំបន់ការពារព្រៃឈើនៅកៅសីមាព្រមទាំងនៅស្រែពកហើយបន្ទាប់ពីយើងបានចូលទស្សនកិច្ចនៅដែនជម្រកសត្វព្រៃនិងតំបន់អភិរក្សព្រៃឈើយើងក៏បានចូលទស្សនកិច្ចចូលដំណាក់សំណាលជាមួយខាងឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តរតនគិរីហើយក៏យើងបានចូលរួមបាយសាមគ្គីជាមួយនឹងអ្នកងំខេត្តទាំងអាជ្ញាធរដែនដីក្នុងខេត្តទាំងមូលផងដែរហើយបន្តក្រៅពីការងារដែលយើងធ្វើដំណើរកំសាន្តនេះហើយក៏យើងបានចូលរួមកម្មវិធីសប្បុរសធម៌ដល់ខាងក្លឹបម៉ូតូ BMW របស់យើងបានឧបត្ថម្ភដល់ប្រជាជនក្រីក្រចំនួន100គ្រួសារនៅភូមិអណ្ដូងមាសខេត្តរតនគិរីហើយក៏បានហើយកម្មវិធីមួយទៀតគឺយើងបានឧបត្ថម្ភជាប្រព័ន្ធសម្រាប់ស្អាតនៅកន្លែងក្នុងអង្គការបរិភពដល់ភូមិកុមារកំព្រា SOS ខេត្តរតនគិរីហើយក្នុងដំណើរកម្សាន្តនេះផងដែរគឺសមាជិកក្លឹបម៉ូតូ BMW ចំនួន22ម៉ូតូបានចូលរួមក្នុងព្រឹត្តិការណ៍នេះផងដែរបងនេះជាលើកទីប្រហែលហើយដែលយើងធ្វើកម្មវិធីសប្បុរសធម៌សម្រាប់ក្លឹបម៉ូតូធំបាទសម្រាប់ក្លឹបម៉ូតូ BMW កម្ពុជាគឺយើងតែងតែចូលរួមការងារសប្បុរសធម៌បើនិយាយទៅគឺយើងមានច្រើនតែយើងតែងតែឧបត្ថម្ភដល់តំបន់ប្រជាជនក្រីក្រជាពិសេសគឺយើងផ្ដោតទៅលើខាងកុមារផងដែរដូចជាកន្លងមកយើងតែងតែឧបត្ថម្ភនៅមណ្ឌលគិរុក្នុងកុមារកំព្រារាជធានីភ្នំពេញផងដែរហើយនេះជាលើកទី1ដែលពួកយើងមកដល់ខេត្តរតនគិរីហើយក៏ពួកយើងបានសន្យាថានឹងមានលើកក្រោយទៀតដើម្បីយើងមកចូលរួមឧបត្ថម្ភនៅទីនេះពួកយើងត្រូវការព្រួយដឹងថាកុមារក៏ត្រូវការការយកចិត្តទុកដាក់និងថែទាំពីពួកយើងផងដែរជាចុងក្រោយបងមានការថ្លែងសារឬការអំពាវនាវយ៉ាងណាដែរចំពោះប្រជាពលរដ្ឋក៏ដូចជាក្រុមម៉ូតូផ្សេងៗក្នុងការធ្វើដំណើរមកកំសាន្តចូលរួមថែសារបរិស្ថានឬក៏យ៉ាងម៉េចដែរបងបាទចុងក្រោយក៏ខ្ញុំសូមជម្រាបលាអរដល់បណ្ដាលបងប្អូនដែលវិស័យប្រឡាញ់វិស័យយានយន្តជាតែបណ្ដាក្លឹបម៉ូតូផ្សេងៗគឺយើងឲ្យយើងចូលរួមការងារមុខធរនឹងការពារបរិស្ថាននឹងជួយតបតាយនៅតំបន់ទេសចរនៅប្រទេសកម្ពុជាយើងដើម្បីឲ្យទេសចរយានយន្តកើនឡើងនៅប្រទេសកម្ពុជាហើយនឹងឲ្យវិស័យកីឡាយានយន្តនៅប្រទេសកម្ពុជាយើងមានការរីកចម្រើនផងដែរក្លឹបម៉ូតូធំ BMW បានបង្កើតនៅឆ្នាំ2015ដែលមានអាយអាដាមទាសុខាជាប្រធានកិត្តិយសនិងលោកអ៊ុំប៊ុនរ៉េតជាប្រធានក្លឹបម៉ូតូធំ BMW